អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី9ខែ5 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសុបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ Subscribe ឬកណ្ដឹងឲ្យ Channel យាយម្នាក់មួយផងបងប្អូនណាដើម្បីទទួលបានវីដេអូក្រោយៗក៏ដូចជាពុកម៉ែបងប្អូនចង់ឃើញតម្រុយតាមម៉ោងចង់បានតម្រុយតាមម៉ោងក៏យាយមានដែរណាចាពុកម៉ែបងប្អូនគ្រាន់តែចុចលើ link ដែលយាយ pin នៅលើ comment ណាបងប្អូនទាំងអស់គ្នាយាយដាក់នៅលើ comment បងប្អូនចង់ឃើញតម្រុយតាមម៉ោងកុំភ្លេចចុចណាចាដើម្បីឲ្យយាយបានមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតចាពុកម៉ែបងប្អូនគ្រាន់តែចុចលើ link ដែលយាយដាក់លើ comment ហ្នឹងទៅនឹងឃើញតម្រុយតាមម៉ោងណាចាតម្រុយនៅទីនោះគឺចូលចូលដែរពុកម៉ែបងប្អូនចាមានពេលថាចូលម្ដងពីរគ្រាប់ហើយយាយដាក់ត្រង់ត្រង់ណាអត់គុណទេចាអញ្ចឹងចង់បានកុំភ្លេចណាចុចលើ link ដែលយាយដាក់លើ comment ម្នាក់មួយទៅចាតោះចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សបិនយាយយកមិញនេះយាយសបិនឃើញចាទៅការគេទៅញ៉ាំការគេណាហើយឃើញថាតែញ៉ាំការហ្នឹងពីររោងនៅក្នុងសបិនហ្នឹងណាថាអូយដឹងទៅរោងមួយណាមុនទេហើយរោងជាប់គ្នារោងការរោងការជាប់គ្នាឃើញកូនកន្លះកូនកំមុំទទួលភ្ញៀវទល់មុខគ្នាបរោយចាហ្នឹងហើយឃើញតការពីររោងញ៉ាំការពីររោងណាបងប្អូនតាគ្នាហ្នឹងហើយចឹងយាយក៏កាត់យក52 58 59 98និង5កុដ852 859ហើយនឹង952អស់5និងអស់9អញ្ចឹងពុកម៉ែបងប្អូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅណាចាហើយក៏ជូនពរហេងហេងសំណាងល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye.